រៀងបងធ្លាប់តាច្រៀងលើខ្នងក្របីច្រៀងលួមលោមស្រីឲ្យអូនប្រណីដល់ចិត្តរៀមរា មកទៀតដែរនិយាយពីថាសប្បាយរហូតហ្មងក្បាលវីដេអូថ្ងៃនេះដែរគឺខ្ញុំត្រូវងើបម៉ោង4យប់ដើម្បីធ្វើដំណើរទៅស្វាយរៀងនិយាយពីថាមេឃភ្លៀងរហូតហ្មងណា អាយដង ទៅមកណាទៅមកព្រៃកន្លះ នៅដល់ស្វាយរៀង គេធ្វើខ្លួន ដីទីនេះនិយាយបានដល់មកវីដេអូនិយាយសួរគ្នាយកនិយាយគ្នាបាន ប្លុកទៅប្លុកណា តែប្លុកអានេះប្លុកហ៎សួរ និយាយពីថាជួបជុំគ្នាពេលណាគឺអត់ដែរអត់រឿងនិយាយហ្មងសប្បាយរហូតតែម្ដងឥឡូវយើងចាប់ផ្ដើមចេញទៅហើយនិយាយទៅគឺចេញទៅកាត់ល្ងិតល្ងិតតែម្ដងមិនភ្លៀងតាមផ្លូវរហូតឥឡូវនេះគឺយើងបានធ្វើដំណើរមកដល់ស្វាយរៀងហើយអ្នកទាំងអស់គ្នានិយាយពីថាស្រីមីនេះវិញណាមកពលឡាននេះប៉ុន្តែនៅខ្ញុំចេញទៀតបានជួបជុំគ្នាហើយគឺយើងរកអីញ៉ាំសនដើម្បីគ្រាប់ពោះយើងទៅធ្វើដំណើរថតទាំងអស់គ្នាទៀតហើយថ្ងៃនេះដែរមកអង្គុយញ៉ាំបាយចិត្តមេម្ដងមើល ថតជាមួយគាត់ជិតមួយឆ្នាំជាងហើយអ្នកទាំងអស់គ្នាគឺអត់ដែលមានថ្ងៃណាមួយដែលថាថតជាមួយគាត់អត់សប្បាយទេថតជាមួយគាត់ម្ដងណាគឺសប្បាយរហូតតែម្ដង អាពីរអ្នកនេះហើយបើថាបានដំបូងបាន ចំណោស្វាយរៀងខ្ញុំសុំផ្ញើសរសៀងតាមបត់ចម្រៀងធ្វើធ្វើទីអោណៅ អត់បយ ឥឡូវហ្នឹងគឺយើងមកដល់កន្លែងថតហើយកន្លែងហ្នឹងមានឈ្មោះថាកាហ្វេមាត់តាលេនិយាយទៅកន្លែងហ្នឹងស្អាតមែនតានហ្មងអ្នកទាំងអស់គ្នាសម្រាប់បងអូនណាដែលគាត់ចូលចិត្តថតរូបឬក៏គាត់ stress អញ្ចឹងបងអូនអាចមកកន្លែងកាហ្វេហ្នឹងបាននិយាយទៅស្អាតខ្លាំងមែនតានហ្មងខ្ញុំមកគឺ fresh ខ្លាំងហ្មងដោយសារតែកន្លែងហ្នឹងគឺវានៅចំមាត់ទន្លេហើយខ្យល់មកគឺត្រជាក់ស្រួលខ្លួនមែនតានហ្មងណាហើយនិយាយពីពួកខ្ញុំវិញតស៊ូខ្លាំងណាស់ណាបងអូនថតខំភ្លៀងមិនក៏ទៅដែរអ្នកទាំងអស់គ្នាដើម្បីបានមួយវីដេអូឲ្យបងអូនទាំងអស់គ្នាមើលឲ្យសោចសប្បាយហ្នឹងណាវីដេអូតែ3 4នាទីទេប៉ុន្តែពិបាកខ្លាំងណាស់គឺឧបសគ្គរហូតតែម្ដងនេះគឺសកម្មភាពយើងដើរទៅថតនៅវាស្រែម្ដុំមាត់ទន្លេដំបូងឡើងខ្ញុំពាក់បៃជើងកែងដើរទៅណាអ្នកទាំងអស់គ្នាជាមួយទៅទៀតខ្ញុំដូរស្បែកជើងហើយសម្រាប់ឈុតឆាកកន្លែងនេះវិញគឺតួផផពួកគាត់ថតមុនអញ្ចឹងណាហើយសម្រាប់ពួកខ្ញុំដើរមកឆប់ភ្លៀងសិនហើយនិយាយថាអ្នកមើលវិញ fan fan ច្រើនមែនតើហ្មងណាពួកគាត់មើលហើយគឺគាត់សើចរហូតមិនថាពួកគាត់សើចគឺខ្ញុំមើលម្ដងណាក៏ខ្ញុំសើចដែរខ្ញុំនិយាយមែនអ្នកទាំងអស់គ្នាឥឡូវខ្ញុំដូរស្បែកជើងហើយនិយាយពីថាជន់ទឹកជន់ភក់មិនក៏ទៅដែរនិយាយពីមេឃវិញអត់អំណោយផលសោះភ្លៀងរហូត អាយ៉ានេះហើយចាំម៉ោង12ចាំបួលគ្នាគ្នាបងអ៊ីនក្លឹបអាយ៉ានាងអើយចាំបងអ៊ីនក្លឹបខ្ញុំខ្ញុំរែចាន់រាផានអារម្មណ៍មកសង្ហាមានអារម្មណ៍ អស្រីស្រីក៏ដើរលើទូហើយខ្ញុំជិះកាត់មកគូមកដើម្បីខ្ញុំទឹកហ្នឹងវាអាចទៅទៅស្រីស្រីហើយខ្ញុំងាកទៅឃើញមកម៉ោងខ្ញុំមកចាប់អារម្មណ៍ស្រីស្រី បងក៏អ្នកស្វាយរៀងបងធ្លាប់តាច្រៀងលើខ្នងក្របីច្រៀងលួមលោមស្រីឲ្យអូនប្រណីដល់ចិត្តរៀមរាអូនបេងកណ្ដៀងដាក់ញើនឹងច្រៀងស្លកដៀងជូនបង អីគេហ្នឹងអីគេ អូនេះគឺណយបាណំ អូយណយបណ្ដងតាអូនតាអូនមានស្លកទៅម្ដងទៀត គ្រប់សកម្មភាពគឺថាសប្បាយរហូតតែម្ដងទោះបីជាមានឧបសគ្គភ្លៀងយ៉ាងណាក៏សប្បាយដែរបងប្អូនទាំងអស់គ្នានិយាយពីកាមេរ៉ាមែននេះវិញតកែខាងលួចឆ្មក់ហ្មងហើយបងប្អូនមើលឃើញក្នុងវីដេអូហ្នឹងឯងឃើញគ្រាប់ភ្លៀងមកតិចតិចៗឯង អេអេអេ អាចង់និយាយចឹងបងអាចង់និយាយចឹងនិយាយមិនអាមិននិយាយវាផ្សេង អេអេ មើលតែទឹកមុខខ្ញុំដឹងហើយទោះបីជាថតហត់តែខ្ញុំអត់ដែរហត់ដែរដោយសារតែមានពួកគាត់សប្បាយរហូតចូលមកដល់សាច់រឿងយើងវិញនិយាយវាថាទៅណាមកណាខ្ញុំអត់ដែរភ្លេចហ្មងជាមួយនឹងការប្រើលេក្លៀកអ្នកទាំងអស់គ្នាក្លៀកខ្ញុំពីមុនគឺខ្មៅហើយធំក្លិនសាហើយបែកញើសទៀតអញ្ចឹងក្រោយពីខ្ញុំបានប្រើជាមួយនឹងលេក្លៀកនឹងហើយក្លៀកខ្ញុំលែងបែកញើសដូចមុនហើយអញ្ចឹងទោះបីជាខ្ញុំពាក់វាក្លៀកដើរថតของពលឺថ្ងៃថតនៅកន្លែងហត់ប៉ុណ្ណាក៏ខ្ញុំអត់ដែរបែកញើសអត់ដែរធំក្លិនក្លៀកដែរអ្នកទាំងអស់គ្នាព្រោះដោយសារខ្ញុំមានលេក្លៀក KNS គឺជួយព្យាបាលក្លៀកខ្ញុំបានល្អខ្លាំងមែនតើហ្មងអញ្ចឹងទោះបីជាខ្ញុំពាក់វាក្លៀកមិនក៏ខ្ញុំមានអារម្មណ៍ថា confident លើខ្លួនឯងដែរដោយសារតែក្លៀកខ្ញុំវាអត់ខ្មៅដូចមុនហើយក៏អត់បែកញើសដូចមុនទៀតជាទូទៅពីមុនមកឲ្យតែខ្ញុំចេញថតខែអញ្ចឹងណាអ្នកទាំងអស់គ្នាក្លៀកខ្ញុំគឺខ្មៅហើយបែកញើសទៀតអញ្ចឹងបាទខ្ញុំចេះតែណែនាំឲ្យបងប្អូនសាកប្រើលេក្លៀកនឹងខ្ញុំនិយាយមែនខ្ញុំឲ្យមេដៃហ្មងបងប្អូនគ្នា។